Hey, so today net ngọc nia, khnhom bot John Say. Hai ni chi ROG phone chumnuan ti 3. Vi bompea chip khlang chieng mon, speaker kop chieng mon, lebuen ekrang leun chieng mon, nang mien ru rieng slot chieng mon chran phong dai. Hai ya, ban nie pi slot, yeung aich meu khoeng ptoan teang ngọc nia. Chiak sdaeng, leuk khnong vi ptoan, vi man dop pok reu mien kanleak, ko do chi snam khsae chnot chran tieu nu te. Leuk ni kanchok vi rolong riep smart sat tae mdaong. Vi meu teu do chi ASUS rieng thoy mo chumhien pi ka hok chol chreu leu rachana bot turusap game. Puok ke ha do chi chong phkop chet neak prao thomada phong, nang neak leng game phong khnong pe tae mo. ឥឡូវបើយើងដកចំណុចទាំងអស់មកដាក់លើតុកនិងពិនិត្យលើផ្នែកចំនួនបន្ទិចយើងនឹងឃើញថារូបរាងបែបនេះមិនមែនគេចេះតែធ្វើចេញមកឡើយអូខេដឹងថាZenfone លោកមិនសូវបានច្រើននិងមិនសូវជាមានប្រជាប្រិយភាពច្រើនដូចជាOrigi ពួកគេត្រូវរកវិធីយ៉ាងណាឲ្យOrigi ស្ថិតនៅចន្លោះកណ្ដាលនៃអតិថិជនទាំងនោះវាមិនខុសពីSurface Duo 15និងSurface G14របស់ខ្លួនឡើយវាមិនតែសាមញ្ញនិងមិនព្យាយាមស្រែកបង្ហាញគេថាវាជាម៉ាស៊ីនដែលផ្ដោតលើហ្គេមមួយមុខឡើយហើយOrigi Phone ក៏មិនខុសគ្នាដែរព្រោះបើគេនៅធ្វើរូបរាងធំកាយបែបនេះទៀតអតិថិជនគេគឺមានតែអ្នកលេងហ្គេមនិងមនុស្សប្រុសប៉ុណ្ណោះដែលទិញ ហើយក៏មិនប្រកាសថាឲ្យតែបុរសសុទ្ធតែចូលចិត្តបែបនេះដែរដោយអ្នកធ្វើការខ្លះគាត់លេងហ្គេមមែនតែគាត់ក៏មិនចង់បង្ហាញប្រាប់គេថាគាត់ជាអ្នកចូលចិត្តលេងហ្គេមទេព្រោះ100%បើអ្នកកាន់ROG Phone អ្នកផ្សេងប្រកាសជាអាចទីដឹងថាអ្នកជាកំពូលអ្នកលេងហើយហើយបើយើងបកមកមើលផ្នែក Software លើ Android 10 ក្នុងនេះ គេក៏ត្រៀមរួចជាស្រេចដែរវាជាលើកដំបូងដែល ASUS ផ្ដល់ជម្រើសឲ្យអ្នកប្រើប្រាស់អាចរកយកស្បែកផ្ទៃស្គីនបានតាមចិត្តគេមិនបង្ខំឲ្យប្រើអាយខនបែបហ្គេមដូចមុនទៀតឡើយដូចនេះសម្រាប់ខ្ញុំខ្ញុំពិតជាស្វាគមន៍ព្រោះធីមបែបក្លាសសិកនេះវាស្រួលមើលនិងស្រួលប្រើជាងវាសាមញ្ញស្រដៀងទៅនឹងស្តង់ដារបស់ Android ស្រាប់ អញ្ចឹងបើទោះជាខ្ញុំមិនសូវពេញចិត្តរូបរាងថ្មីរបស់ROG Phone ចំនួនទី3នេះខ្លាំងដោយសារវាមិនកាយដូចមុនតែខ្ញុំអាចសម្រាប់បានទៅលើមូលហេតុជាក់ស្ដែងទាំងនេះវាជាជម្រើសដែលគេត្រូវតែធ្វើ ម្យ៉ាងទៀតអារម្មណ៍នៃការកាន់ផ្ទាល់របស់ខ្ញុំចិត្តមួយខែមកនេះខ្ញុំមិនដែលនឹកឃើញថាវាពិបាកកាន់ប្រើដោយ ROG ពីចំនួនលើកមុនឡើយដោយសារកែមកញ្ចក់ខាងក្រោយវាទៀនមូលនៃកែមសងខាងអញ្ចឹងយើងអាចក្តោបកាន់បានស្រួលច្រើនបើទោះកម្រាស់វារៀងក្រាស់ជាងមុនបន្តិចដល់9.9មីលីម៉ែត្រដែលសារថ្មក្នុងនេះក៏ធំខ្លាំងតែទម្ងន់នៅរក្សាត្រឹម250សែសិបក្រាមដដែល រឿងល្អដែលគេនៅតែរក្សាភ្លើងលូហ្គោអូរ៉ាអជីប៊ីនៅចំកណ្ដាលបើដកចេញប្រកាសជាចប់ហើយជាពិសេសគេនៅតែថែមអសៃម៉ុនផតសម្រាប់ប្រើជាមួយឧបករណ៍លក់ក្រៅជាច្រើនដូចជា Active Aero Cooler អេក្រង់ 2 និងMobile Desktop ជាដើមវាក៏ល្អសម្រាប់ការលេងបណ្ដាសាកថ្មបណ្ដាផងដែរព្រោះក្រៅពី USB-C នៅខាងក្រោមយើងក៏បាន USB-C មួយទៀតដែលអាចជាការលេងមិនអោយទើសប្រອບដៃឡើយ និយាយពីប្រອບដៃយើងក៏ត្រូវនិយាយពីម្រាមដៃដែរព្រោះយើងអាចប្រើវាដោះសោលើអេក្រង់បានវាដោះបានត្រូវវាសម្គាល់បានមិនងាយខុសទេគ្រាន់តែបរិវេណស្កែនវារៀងតូចបន្តិចវាតម្រូវឲ្យយើងដាក់អាចចំរដងចំណែកល្បឿនដោះសោក៏មិនសូវមានភាពអានបានលឿនខ្លាំងប៉ុន្មានដែរ នៅផ្នែកខាងឆ្វេងលើនេះយើងបានសន្ទះដាក់ស៊ីមពីរតែមិនសល់ចន្លោះទំនេរសម្រាប់បន្ថែមមេមរីកាទេហើយអ្វីដែលសេតបន្ថែមវានៅតែមិនមានអាក្រក់ការពារទឹកនិងត្រូវបាន ASUS សម្លាប់រុនដុត កាស3.5mm ចេញបាត់ហើយដូចនេះវារៀងពិបាកបន្តិចសម្រាប់អ្នកដែលលេងហ្គេមដោយប្រើតាមកាសខ្សែរ៉ដងព្រោះការ Bluetooth មួយចំនួននៅពេលនេះវាមិនមានល្បឿនសម្លេងតមកវិញតាន់ពេលល្អនៅឡើយទេនៅលើសុំឡើយមីញោមផ្នែកខាងស្ដាំនេះយើងបានប៊ូតុងចាក់សោខ្សែក្រហមជាមួយប៊ូតុងសម្លេងនៅខាងលើ ពួកវាលន់ក្លឹកតមមកវិញល្អមែនទែនរីឯអេត្រីហ្គើនៅសងខាងទាំងពីរនេះអេសុសបន្តបំពាក់ម៉ូដដាលវាអាប់ក្រេតឡើងទៅចំនួនទី3ហើយលើកនេះគេហៅថាអេត្រីហ្គើ3ធម្មតាយើងប្រើវាជាប៊ូតុងអនិងអែលសម្រាប់កំណត់ប៉ះបាញ់ឬក៏ដាក់ស្កូបបើមិនចឹងទេយើងក៏អាចប្រើសម្រាប់ច្របាច់ដើម្បីចូលទៅកាន់មុខងារ Google Assistant ឬប្រើជាScreenshot ជាដើមតែលើកនេះវាកាន់តែស្រួលសម្រាប់រៀបដៃជាងមុនយើងអាចដាក់ពីលើវាបានដោយមិនងាយឆ្លងខុសពេលឡើយ ជាពិសេសវាក៏បើកឲ្យយើងអាចកំណត់ជាប៊ូតុងបានដល់ទៅ4ទៀតផងដោយដៃហ្គេមយើងទូទៅអញ្ចឹងខាងឆ្វេងយើងអាចប្រើជា L1 និង L2 ខាងស្ដាំយើងអាចប្រើជា R1 ឬ R2 នេះជាឧទាហរណ៍ជាក់ស្ដែងបានន័យថាលើ sensor ខាងឆ្វេងពេលនេះខ្ញុំអាចកំណត់ឲ្យ L1 ប្រើសម្រាប់បើកកាតាប L2 ប្រើសម្រាប់បើក energy drink អញ្ចឹងទៅប្រើម្រាមចង្អុលវាលឿនធ្វើបែបនេះវាមិនពិបាកឲ្យយើងឆុងមេដៃទៅចុចបន្ថែមនាំតែពិបាកទេ ចំណែក R1 ខ្ញុំប្រើសម្រាប់បាញ់ចំណែក R2 ខ្ញុំប្រើសម្រាប់ស្កូប ដូចនេះយើងបានប៊ូតុង 4 ក្នុងពេលតែមួយ ដំបូងយើងអាចពិបាកសមខ្ញុំខ្លួនឯងក៏មិនងាយសម្រាប់ដែរតែបន្តពី 3-4 ថ្ងៃមកនេះខ្ញុំជិះជាមួយមកងារនេះមែនទែនវាពិតជាមានប្រយោជន៍ខ្លាំងសម្រាប់អ្នកដែលលេងហ្គេមប្រភេទបាញ់ឬប្រភេត mobile អាចចុចលើ skill បានស្រួល ASUS នៅតែធ្វើបានល្អលើមកងារ Emery Grade វាជាផ្ទះធំដែលយើងអាចចូលទៅកំណត់បទពិសោធន៍ហ្គេមបានយ៉ាងសម្បូរបែប វាបើឲ្យយើងអាចកំណត់ល្បឿនរត់លើហ្គេមនីមួយៗបានតាមប្រូហ្វាល់រៀងខ្លួនជាពិសេសវាក៏បង្ហាញយើងឲ្យឃើញពីហ្គេមចេញថ្មីណាដែលសុផុន 120Hz និង 144Hz ផងដែរ
ចំណែក X mode វាជាមុខងារដែលយើងអាចបើកនៅពេលដែលយើងត្រូវការរុញល្បឿន CPU និង GPU ឲ្យរត់ game បាន top frame ក្នុងរយៈពេលយូរវាមានពី level 1ដល់ level 3ត្រឹម level 2វាខ្លាំងគ្រប់គ្រាន់ហើយតែបើចូលដល់ level 3វាត្រូវការកង្ហារជំនួយបន្ថែមគ្រាន់តែកង្ហារវាមិនមានបន្ថែមមកក្នុងប្រអប់ស្រាប់នោះទេនិយាយពីកង្ហារ ROG Phone 3ឆាប់ឡើងកម្ដៅខ្លាំងគួរសមនៅពេលដែលយើងសាកថ្មប្រមាណជា 70% ដំបូងដូចនេះខ្ញុំមិនណែនាំឲ្យលេងបណ្ដាសាកបណ្ដាទេហើយការលេងហ្គេមធ្ងន់មួយម៉ោងជាប់ក៏ក្នុងក្រោយនឹងសុំវាចំឡងភាពក្តៅពីខាងក្នុងគួរសមដែរបើទោះជាវាមានចន្លោះខ្យល់ចេញចូលជាមួយ heat sink ធំមកស្រាប់ក៏ដោយយ៉ាងណាវាមិនប៉ះពាល់ដល់បទពិសោធន៍លេងនោះទេល្បឿន frame នៅតែរត់បានទេនោះក៏ដោយសារតែវាមាន graphic film មួយស្រទាប់ជាមួយ vapor chamber ថ្មីជួយបន្សាកម្ដៅ CPU ពីខាងក្នុងโอเคសូមបញ្ជាក់ថាតម្លៃវាអាចនឹងខុសគ្នាទៅតាមទំហំ RAM និងទំហំផ្ទុកហើយក៏នឹងអាចខុសគ្នាជាមួយម៉ាស៊ីន Global ដែរព្រោះពេលនេះវាមាន Tencent version មួយទៀតដោយ ROG Phone 2អញ្ចឹង Tencent version វាមានតម្លៃទាបជាងគ្រាន់តែសេវាវាមិនទាន់មានដំណើរការស្ថិរភាពដូចជា Global version នៅឡើយទេអញ្ចឹងស្ដែងដូចម៉ាស៊ីនខ្ញុំប្រើនេះផ្ទាល់ពេលខ្លះអ៊ីនធឺណិតក៏ដាច់ដាច់ដោយខ្លួនឯងដែរโอเคអញ្ចឹងបើមើលលើចំនួនលេខនេះគឺជាកម្លាំងកប់បំផុតហើយម៉ាស៊ីនដែលខ្ញុំទទួលបានមានអេក្រង់ល្បឿន 144Hz refresh rate chip Exynos chip គឺ chip Snapdragon 865 Plus GPU Adreno 650 RAM 12GB LPDDR5 ទំហំផ្ទុក 128GB UFS 3.1 ជាមួយកម្លាំងថ្មឡើងដល់ 6000mAh ឲ្យងាយប៉ុននេះគឺយើងអាចគប់គ្រប់ការងារនិងហ្គេមធ្ងន់ទាំងអស់ចូលគឺវាអាចទប់បានដោយមិនបាយញើសឡើយក្នុងហ្គេមបែងល្បឿន1ខវាអស់បាន991ពិន្ទុខសរុបបាន3257បើយើងប្រៀបជាមួយ RAM Magic 5G វាអស់បានលើសជាងច្រើនលើសខទាំងពីរតែម្ដងចំណែកពិន្ទុក្នុង AnTuTu វាអស់បានដល់620000ជាងហើយបូកបញ្ចូលជាមួយល្បឿនអេក្រង់ 144Hz ដែលមាន Touch Sample Rate 270Hz ទៀតការប៉ះបញ្ជាលើនេះគឺសឹងតែលឿនជាងផ្នែកយើងទៅទៀតជាពិសេស Touch Sample Rate 270Hz ជាមួយ Latency 25 Millisecond លើនេះវាក៏លឿនជាង 240Hz លើ Red Magic 5G ផងដែរតាមពិត 144Hz យើងទទួលបានអត្ថប្រយោជន៍ច្រើននៅពេលអស់លើមីនុយនិងចេញចូលកម្មវិធីហើយយើងនឹងឃើញល្បឿន Animation រអិលដូចបើអញ្ចឹងចំណែក Game ដើម្បីឃើញចលនា Off Frame យើងក៏ត្រូវរក Game ណាដែលអាចត្រួតត្រងកម្រិតខ្ពស់បែបនេះរួចដែរអាចជាក់ស្ដែង PUBG នឹង Rule មិនទាន់អាចទៅរួចទេដូចនេះយើងមិនឃើញចំណុចខុសគ្នាជាមួយអេក្រង់ 90Hz ច្រើនឡើយតែបើយើងតេស Van Glory, Shadowgun, Injustice 2, Dead Trigger 2អីយើងប្រកាសជាឃើញ 144Hz រត់ពេញអេក្រង់តែម្ដងនៅពេលនេះ game 120Hz មានច្រើនហើយអញ្ចឹងយើងក៏ជឿថា game support 144Hz ក៏នឹងកើនឡើងជាបន្តបន្តទៀតដែរព្រោះមើលទៅ developer game លើទូរស័ព្ទមានកំណើនច្រើនមែនទែនអ្នក streamer ក៏មានហោហៀរដែរអ្វីដែលយើងចាំយូរមិនទាន់ឃើញគឺ League of Legends Warif មួយទៀតប៉ុណ្ណោះទៅលើអេក្រង់ ASUS នៅរក្សាទំហំ 6.59 inch ដដែលវាជាបន្ទះបង្ហាញ AMOLED កម្រិត Full HD+ គុណភាពខ្ពស់មួយខ្នាតអេក្រង់វាមិនសូវជាវែងទេត្រឹម 19.5:9 ជាមួយ density 391 PPI ប៉ុននេះវាអាចបង្ហាញសាច់មកគ្រប់គ្រាន់ហើយទាំង contrast និងទឹកពណ៌លើនេះទៀះបានដិតស្រស់ល្អមែនទែនវាក៏ support HDR10+ ផងដែរចំណែកកម្រិតពន្លឺការប្រើធម្មតាវាទីងបាន 650 nits និងឡើងខ្ពស់អស់ដល់ 1000 nits អញ្ចឹងវាល្មមសម្រាប់ការប្រើនៅក្រំថ្ងៃអានអសបានច្បាស់បានតែអ្វីដែលយើងមិនអាចគេចផុតគឺផ្នែកចង្ការនឹងថ្ងៃលើក្រំវាឃើញសល់ផ្ទៃច្រើនហើយនោះក៏ដោយសារតែគេព្យាយាមញាត់ speaker stereo 2គ្រាប់ដែលជាសំឡេងបានខ្លាំងបំផុតផងដែរវាលន់ពីរោះល្អមែនទែនអាយនិយាយបានថាយើងកម្ររក speaker បែបនេះលើទូរស័ព្ទសប្ដថ្ងៃណាហើយមើលរឿងនិងស្ដាប់ចម្រៀងលើនេះលេងហ្គេមលើនេះវាសឹងតែដូចដាក់កូនបោះតូចមួយចំពីមុខទៅហើយអូវាលន់ធ្ងន់វាជាសាច់ឆាប់បានច្បាស់ល្អនិងស្រែកបានស្រឡះទៀតផងទៅលើថាមពលថ្ម 6,000 មីលីអំពែរនៅក្នុងនឹងយើងប្រកាសជាមិនចាំបាច់បារម្ភឡើយឲ្យខ្ញុំតែនៅកន្លែងពិសោធន៍ខ្ញុំផ្ទាល់បែបសម្លាប់ច្រើនដងក៏វានៅតែទប់ជីវិតបានល្អមែនទែនហើយជាក់ស្ដែងខ្ញុំប្រើលើល្បឿនអេក្រង់ 140Hz ជាមួយពន្លឺ 80% ជាប់លើហ្គេមធ្ងន់វីដេអូនិងថតរូបច្រើនវាស៊ូបាន 6 ម៉ោង 15 នាទីលើអេក្រង់ជាប់សល់ទឹក 11% បន្ថែមទៀតផងហើយបើសិនជាយើងប្រើធម្មតាលើកម្រិតអេក្រង់អូតូឬទម្លាក់ហ្វ្រេមទាបជាងនេះវាប្រកាសជាអាចស៊ូហៀរដល់2ថ្ងៃបានយ៉ាងស្រួលអញ្ចឹងវាសឹងតែអាចជំនួស power bank មួយបាត់ទៅហើយចំណែកកាសាថ្មវាមិនអាចសាកបែប wireless បាននោះទេរីឯឆ្នាំងសាក 30W ដែលគេបោះចូលក្នុងប្រអប់ក៏មិនសូវជាសាកបានលឿនខ្លាំងប៉ុន្មានដែរអាចសាកកន្លះម៉ោងវាឡើងទឹកបាន 40% តែប៉ុននេះវាអាចទទួលយកបានហើយព្រោះថ្មរបស់វាក៏មិនតិចនោះទេលើអេក្រង់នេះក៏មានកាមេរ៉ា selfie ទំហំ 24 megapixel aperture 2.01 គ្រាប់វាផលិតគុណភាពសាច់មុខបានច្បាស់ស្រស់ល្អមុខងារ portrait ក៏កាត់ត្រេបានលេចផុសគួរសមដែរគ្រាន់តែវារៀងឲ្យសាច់មុខឃើញម៉ត់បន្តិចមកកាមេរ៉ាក្រោយវិញអាចថាវាពិបាកនិយាយបន្តិច
តែខ្ញុំសប្បាយចិត្តជាងមុនច្រើនបាននេះថាទូរស័ព្ទហ្គេមវានៅតែមានចំណុចខ្សោយលើសមត្ថភាពកាមេរ៉ាតែខ្ញុំអាចទទួលយកបានកម្រិតប៉ុណ្ណឹងព្រោះ ASUS រៀងដំឡើងកំណងខ្ពស់គួរសមបើទោះជាគេមិនព្យាយាមអូសច្រើនលើកាមេរ៉ាថ្មីខ្លួនក៏ដោយយើងមើលតែទំព័រ website ទៅដឹងហើយគេចំណាយពេលច្រើន marketing លើចំណុចធំធំលើផ្នែក hardware តែផ្នែកកាមេរ៉ាគេដាក់ space តែ1ការ៉េប៉ុណ្ណោះគឺគេមិនទាំងចំណាយទំព័រផ្សេងនិយាយពីសមត្ថភាពវាផងโอเคអញ្ចឹងយើងបានលែន3គ្រាប់លើកនេះយើងបានលែនធំ64 megapixel វាជា sensor IMX686 របស់ Sony sensor នេះវាខ្លាំងគួរសមយើងក៏ឃើញមានរួចមកហើយនៅលើ Poco F2 Pro និង Meizu 17 Pro ជាដើមអញ្ចឹងយើងអាចទុកចិត្តលើវាបានរូបភាពថតចេញមកភាគច្រើនផ្ដោតសាច់ detail ពេញគ្រប់គ្រាន់វាល្មមអាចពង្រីកចូលមកបន្ថែមដោយមិនចេញព្រាបានពន្លឺទាញបានភ្លឺច្បាស់ល្អតែវានៅស្ទើរលើកម្រិត dynamic range តែមុខងារ HDR ក៏មិនធ្វើការបានត្រូវប៉ុន្មានដែរប្លង់ខ្លះផ្ទៃមេឃឃើញស្ញាចនិងរុញពន្លឺបរិយាកាសទាំងមូលរៀងភ្លឺលឺជ្រុលពេលខ្លះវាក៏កេននីសិនមិនបានត្រូវល្អដែរដោយប្លង់ដែលមានដើមឈើច្រើនវានឹងរុញពណ៌បៃតងឲ្យឡើងដិតលើបន្តិចខ្ញុំសង្ឃឹមថាវាគ្រាន់តែជាផ្នែក software ប៉ុណ្ណោះព្រោះដូចខ្ញុំបានបញ្ជាក់អញ្ចឹងនេះជា sensor កម្រិតខ្ពស់មួយគ្រាន់តែ ASUS មិនទាន់ច្នៃវាឲ្យធ្វើការបានល្អតែប៉ុណ្ណឹងណាមួយដែលសារវាគ្មាន OIS ជួយបន្ថែមដូចនេះការថតនៅពេលយប់ឬកន្លែងពន្លឺទាបវារៀងពិបាកទាញពន្លឺចូលច្រើនហើយក៏ពិបាកក្នុងការទប់លំនឹងប្លង់ទាំងមូលផងដែរទោះបីមុខងារណៃមូលលើនេះក៏ជួយមិនបានច្រើននោះទេព្រោះការឆាបកែវត្ថុនៅមានកម្រិតបន្តិចតាមពិតខ្ញុំមិនចូលចិត្តប្រៀបធៀបប្រមាណទេតែបើសិនជាអ្នកពិតជាគិតគូរខ្លាំងពីគុណភាពរូបថតខ្ញុំប្រកាសជាមិនណែនាំកាមេរ៉ាដើមលើ ROG Phone 3នេះឡើយឲ្យដូចខ្ញុំបានលើកមកហើយអញ្ចឹងថានេះគឺមកពី software 100% ដែលធ្វើឲ្យសមត្ថភាពកាមេរ៉ាវាធ្វើការមិនបានចេញកម្លាំងអស់ឲ្យជាក់ស្ដែងខ្ញុំបានសាក G-cam ជំនួសយើងនឹងឃើញភាពខុសគ្នាធំមែនទែនដោយរូបពេលយប់នេះ G-cam វាធ្វើឲ្យប្លង់ទាំងមូលភ្លឺស្រស់ជាងកាមេរ៉ាដើមឆ្ងាយបងមកលែនទូលាយ13 megapixel ទំហំ11 mm លើនេះវាថតបានដល់125 degree វាជា sensor ចាស់ដែលមានលើ ROG Phone 2លើកមុនអញ្ចឹងយើងក៏មិនរំពឹងថាវានឹងធ្វើការខុសគ្នាច្រើនលើគុណភាពដែរវាទិញប្លង់បានធំនិងរក្សាកាមេរ៉ាស្មើល្អតែវានៅផលិតសាច់ detail បានតិចនិងខ្សោយលើកម្រិតពន្លឺបន្តិចចំណែកលែនថ្មីចុងក្រោយជា sensor macro 5 megapixel វាប្រើសម្រាប់ថតវត្ថុគៀកហើយវាក្រំបើជាង2 megapixel ដែលក្រុមហ៊ុនផ្សេងចេះតែគប់ដាក់បង្គ្រប់ចំនួនរូបភាពនៅខាងក្រៅវាផ្ដល់សាច់មាត់ច្រើនគួរសមប៉ុណ្ណឹងយើងអាចថតប្រាកដបានសម្រាប់មុខងារ Portrait លើនេះវាកណនីកាមរូបភាពបានល្អវាក៏ផ្ដល់ផ្ទៃខាងក្រោយផុសដាច់ស្អាតផងដែរគ្រាន់តែការថតនៅកន្លែងដែលមាន background ស្មុគស្មាញខ្លាំងវាកណនីស្នាមត្រេមិនបានត្រូវល្អប៉ុន្មានទេបើមកការថតវីដេអូវិញ ROG Phone 3អាចថតបានដល់កម្រិត 8K ល្បឿន 30 frame តែវាមិនស្ថិតនៅកម្រិតខ្ពស់ដូច Note 20 Ultra ឬ Mi Note 10 ឡើយព្រោះស្នាមអុចនៅការមានលើផ្នែកដែលមានស្រមោលតែប៉ុណ្នេះវាគ្រាន់បើហើយព្រោះសាច់ម៉ូតវាពិតជាផ្ដល់ឲ្យច្រើនចំណែកលំនឹងថែមទាំងទប់បាននឹងល្អទៀតផងហើយការថត 4K លើនេះវិញ Lens Down វាអាចផលិតបានដល់ 4K 60 frame ចំណែក Lens ទូលាយវាអាចអូសបានត្រឹម 4K 30 frame ប៉ុណ្ណោះដូចនេះវានៅតែមិនអាចថតឆ្លាស់ Lens ទៅមកក្នុងពេលតែមួយដដែលតែលំនឹងខ្ញុំពិតជាចាប់អារម្មណ៍ខ្លាំងគេដាំត្រូវលើ EAS និង Software Stabilize បានល្អបើទោះជាប្លង់នេះខ្ញុំថតដាររលាក់បន្តិចក៏ដោយវានៅតែរក្សាសាច់បានថេរមិនឡើងញាក់ទេគ្រាន់តែពណ៌ក៏រៀងឃើញរុញដិតលើបែបក្រហមបន្តិចសរុបមកបាននិយាយពីទូរស័ព្ទហ្គេមទាំងអស់ដែលខ្ញុំបានតែកន្លងមកនេះ ROG Phone 3គឺពិតជាទិញទឹកចិត្តពីខ្ញុំបានច្រើនជាងគេបំផុតកាមេរ៉ាអាចថាវាមិនអស់ចាស់ខ្លាំងតែវាអាចប្រើការបានខ្ញុំអាចកាត់ចិត្តខ្លះដោះដូរបានព្រោះលុយត្រឹម500ដុល្លារជាងក្នុងកញ្ចប់ម៉ាស៊ីនប៉ុណ្នេះគឺយើងមិនងាយរកបាននៅកន្លែងផ្សេងនោះទេ Speaker វាស្ទើរតែអត់ខ្ចោះត្រង់នឹងជាចំណុចដែលខ្ញុំពេញចិត្តខ្លាំងខ្ញុំក៏ពេញចិត្តលើអារម្មណ៍នៃការកាន់ប្រើជាង Gaming Phone ដតៃបូកទាំងផ្នែក Software លើផ្នែក UI ចូលទៅដល់ការកំណត់ទាំងអស់ ASUS ពិតជាដោះខាត់បានច្រើនហើយល្បឿនអេក្រង់ 144 Hz នេះវាប្រកាសជាមិនធ្វើឲ្យយើងមានអារម្មណ៍ថាស្ទក់ម្ដងណាទេរាល់ពេលដែលយើងបើកលើកទូរស័ព្ទចុចម្ដងនិយាយរួមគេមិនព្យាយាមរិះថាំលើកម្លាំងម៉ាស៊ីននៃផ្នែកណាមួយឡើយទាំងឈីបទាំងទំហំផ្ទុកទាំងកម្លាំង RAM និងទាំងគុណភាពផលិតអាចនិយាយបានថាបើសិនជា ASUS អាចច្នៃ software កាមេរ៉ាលើនេះបានប៉ុន Nova 7 SE ឬ Poco F2 Pro ទៀត ROG Phone 3ប្រកាសជាធ្វើឲ្យអ្នកប្រើទូរស័ព្ទជាច្រើនសប្បាយចិត្តមិនតិចនោះទេហើយក៏ធ្វើឲ្យខ្ញុំមានភាពងាយស្រួលក្នុងការណែនាំទៅដល់អ្នកប្រើជាច្រើនទៀតក្រៅពីអ្នកលេងហ្គេមផងដែរតែនៅពេលនេះបើសិនជាអ្នកពិតជាអ្នកដែលខ្ញុំតែងតែហៅថាកំពូលអ្នកប្រើអ្នកដែលតែងតែត្រូវការម៉ាស៊ីនរកកប់ល្បឿនបំផុតយកមកអូហ្គេមធ្ងន់គ្រប់ប្រភេទឲ្យលេងបានរអិលខ្លាំងនៅពេលនេះ ROG Phone 3ប្រកាសជាគួរតែស្ថិតនៅក្នុងបញ្ជីទិញរបស់អ្នកបានអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាសង្ឃឹមថាអ្នកចូលចិត្តហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត